ជាលក្ខណៈម៉ារ៉ាតុងនៅក្នុងវគ្គជម្រុះដូចតទៅបង្គោលក្រហមស្លៀកខោពណ៌ក្រហមឈ្នួលសទម្ងន់63គីឡូក្រាមកន្លះធ្លាប់ប្រកួតចំនួន96ដងឈ្នះ82ដងចាញ់12ដងនិងស្មើ2ដងក៏ធ្លាប់បដូរដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន20ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់កងរាជអាវុធហត្ថរាជធានីភ្នំពេញគ្រូបង្ហាត់គឺលោកហេងប៊ុនឃីមលោកស្រីអ្នកកញ្ញាសូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់នាគខ្មៅឃីមឌីម៉ាពលខៀវស្លៀកខោពណ៌ខៀវឆ្នុតសទម្ងន់63គីឡូក្រាមកន្លះដូចគ្នាធ្លាប់ប្រកួតចំនួន91ដងឈ្នះ65ដងចាញ់21ដងនិងស្មើ5ដងក៏ធ្លាប់បដូរដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន12ដងផងដែរគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់សសុផាតគ្រូបង្ហាត់គឺលោកឋាន់វ៉ាលោកស្រីនាងកញ្ញាក៏សូមណែនាំឲ្យស្គាល់កំពូលអ្នកប្រដាល់ខេត្តនគររាជសីមាប្រទេសថៃចាបយសុផាតដាល់គុណខ្មែរមិត្តភាពបាទអន្តរជាតិនិងគូម៉ារ៉ាតុងដណ្ដើមប្រាក់លានរបស់ជើងឯកគោជុលគូទី1ទឹកទី1បាទឆ្វេងរៀងខ្លួនស្ដាំឌីម៉ា3ទឹកមិនសៀបតុងអីទេស្គាល់រសជាតិគ្នាទៅវិញទៅមក2លើកហើយតែឌីម៉ាមិនដែលប្រកួតនៅ CBS យើងមែនតែគាត់ប្រកួតនៅបាទស្ថានីយ៍ផ្សេងគាត់ធ្លាប់ជួបគ្នា2លើកឌីម៉ាត្រូវបានជ័យជំនះតែពេលនេះมันអាចសន្និដ្ឋានហើយស្មានថាអាចឈ្នះទៀតឬមកក៏យ៉ាងណាទេប៉ុន្តែបើឈ្នះបាន1លានរៀលពីបាទបន្តនៃឯកបាទរស់ស្រៀងមិនដែរគង់បុគ្គលផ្លូវដូចយ៉ាងណានេះមិនសល់ស្រេចតបអាចអន្តរជាតិមកកណ្ដាលលោកអូចូលក្នុងរង្វង់ Red Bull ដល់ឆ្វេងរបស់ចៅបយឌីម៉ាយកញាក់បាទនៅក្នុងរាជធានីភ្នំពេញបាទគុណឌីម៉ាគឺជាបាទកងរាជអាវុធហត្ថបាទការពារសុវត្ថិភាពជនពលរដ្ឋផងហើយគាត់បាទគុណខ្មែរពីកែទួនបាទឌីម៉ាធាក់ឆ្វេងថែមមួយទៀតយកតាមចង្វាក់ដាក់ដងខ្លួនរបស់ឌីម៉ាដាក់ដងខ្លួនរបស់ចៅបយចូលស្វាចាប់ដេញដៃបង្វិលអត់ធ្វើឲ្យកប់ដាក់ផ្លោមខាងលើថែមស្ដាប់មួយទៀតរបស់ឌីម៉ាចៅបយតាក់ឃុំអត់ខ្វល់ពីការវាយរបស់ឌីម៉ាសំខាន់ដើរសវ៉ាចូលចាប់ដេញដៃដេះភ្លេដកភ្លេដេញដៃគៀកគ្រាចុះមកក្រោមចាប់បាយជង្គង់សងរៀងខ្លួនដាក់ជង្គង់របស់ចៅបយកែងរបស់ឌីម៉ាជង្គង់ឌីម៉ាជង្គង់ចៅបយសងមកវិញដេញដៃខ្ទាប់មុខកែងរបស់ចៅបយកែងរបស់ឌីម៉ាជង្គង់ស្ដាប់ឌីម៉ាជង្គង់ចៅបយសងមកវិញហើយរៀងសល់កំពុងតែពិនិត្យមើលវិញទេនៃការប្រកួតដ៏ស្វាក់ស្វែងរបស់អ្នកទាំងពីរលោកយ៉ាងណាឃើញថាធ្វើអីលែងកើតអន្តរាគមមកកណ្ដាលលោកអូ Red Bull ធាក់របស់ឌីម៉ាលោកចូលវាច់កែងស្ដាប់ឌីម៉ាលើកខោបន្តិចហោដើរចូលមួយតាមចង្វាក់អត់ដល់មកពុកកែងឃើញឌីម៉ាកែងស្ដាប់ឌីម៉ាបំផិតកែងស្ដាប់ឌីម៉ាបំផិតចៅបយតាក់ឃុំបិទខ្វែងដើរចូលធាក់ការពារខ្លួនលើកខោទៅឌីម៉ាតាក់កំហោបិទខ្វែងរៀបខ្លួនកែងចៅបយឆក់ឆ្វេងឌីម៉ាឆក់ឆ្វេងចៅបយសងមកវិញតាក់កំហោតិចទាត់ឆ្វេងកាត់បាក់ទាត់ធាក់សងរបស់ឌីម៉ាមកវិញបាទគុណឌីម៉ាកែងស្ដាប់ល្អណាស់ធាក់ឆ្វេងការពារខ្លួនរបស់ឌីម៉ាកែងស្ដាប់ឌីម៉ាបិទខ្វែងជាប់ដល់ចៅបយសងកែងមកវិញបិទខ្វែងសងរៀងខ្លួនបិទដូចគ្នាវាយផិតដូចគ្នាបាទមានអាវុធការពារមានអាវុធវាយចេញច្បាស់ដូចគ្នាតែมันលុបគាត់ស្ដាប់ចប់ទឹកទី1សម្រាប់ផ្លិតសិនវិលមកវិញដល់ទឹកទី2ទឹកនេះចប់មកសមមួយទឹកទៀតតើទឹកនេះមានអ្វីកើតឡើងចាំមើលការបដូរអាវុធដល់ធ្ងន់រៀងខ្លួនរវាងកីឡាករគុណខ្មែរគុណឌីម៉ានិងកីឡាករថៃចៅបយបាទទស្សនាការប្រកួតទាំងអស់គ្នាគុណឌីម៉ាគាត់ឆ្វេងក៏អត់ប្រសិទ្ធភាពដាក់ដងខ្លួនបានល្អណាស់របស់ឌីម៉ាស្ដាប់ឌីម៉ាដើរធាក់ការពារខ្លួនដាក់ដងខ្លួនមកវិញមកចាក់វិញឆ្វេងថែមចែកស្ដាប់មួយទៀតរបស់បា
បាទទីម៉ាល្អមែនទែនបាទលោកកញ្ញាកដារឿងកសោក៏រត់តែលឿនបាទការវាយរនេះពីលឿនហើយលោកកញ្ញាលឿនឆ្វេងរបស់ឌីម៉ាឆ្វេងឌីម៉ាស្ដាប់តែគង់ឌីម៉ាគង់ឌីម៉ាចែកស្ដាប់ឌីម៉ាចែកសងរបស់ចៅបយឌីម៉ាថតក្រោយតាមរបស់ចៅបយកែងរបស់ចៅបយពុកកែងរបស់ចៅបយបង្វិលរបស់ចៅបយចំគង់ចៅបយបាទមួយឈុតរបស់អ្នកទាំងពីរក៏ច្បាស់ទៅជួយកែងស្ដាប់ចៅបយបាទកែងរបស់ឌីម៉ាអធិស្ឋានតាមលឿនដូចគ្នាកែងស្ដាប់ឌីម៉ាកែងសងរបស់ចៅបយដល់ចូលចៅបយធាក់ស្ដាប់ដងណាស់របស់ឌីម៉ាធាក់សងរបស់ចៅបយឌីម៉ាគិចបាទបំលាក់ទីផុតយកតិចតាមចង្វាក់វេទកគុតម៉ែកែងឆ្វេងឌីម៉ាតាមចៅបយកែងឆ្វេងរបស់ចៅបយកែងស្ដាប់ឌីម៉ាល្អណាស់មួយកែងធ្វើឲ្យចៅបយដេកស្ដុកលោកយ៉ាងណាសុំរាប់2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162
ដាក់បាត់ទៅហើយបាទចៅមួយមិនអាចបន្តការប្រកួតទៀតបានដេកស្តុកតែម្ដងបាទសូមអបអរសាទរសម្រាប់អ្នកខុនឌីម៉ាហើយទទួលបាន1លានរៀល2បាទអាដាមនៃឯកបាទរត់សៀងទៀតផងបាទសូមអបអរសាទរមាសបាទគុណខ្មែរតាមនេះកន្លែងនេះទស្សនាការប្រកួតអំបញ្ញមិញចែងដាំមួយកែងនេះល្អណាស់បាទមួយកែងល្អ20ក៏មិនអាចងើបដែរសម្រាប់មួយកែងស្ដាំអំបញ្ញមិញតាមរយៈការផ្ដួលគូប្រកួតរបស់ខ្លួនឲ្យសន្លប់នៅក្នុងទឹកទី2ជ័យជំនះបេក្ខភាពវគ្គផ្ដាច់ព្រាត់ម៉ារ៉ាតុងប្រាក់លានបាទទៅលើកីឡាករគុណខ្មែរគីមទីម៉ាសូមអបអរសាទរដល់គុណឌីម៉ាបាទទទួលបានជ័យជំនះ